បាទជម្រាបសួរជួបខ្ញុំជាមួយនឹងរិទ្ធី KH2 ម្ដងទៀតហើយថ្ងៃនេះខ្ញុំមកថតវិសកម្មភាពកន្លែងធ្វើការបាទនេះគឺកន្លែងចតឡានណាបងប្អូនទីកន្លែងចតឡានកន្លែងដែលខ្ញុំធ្វើការសប្ដាហ៍ថ្ងៃគឺជាពលករនៅខាងសប្ដាហ៍ថៃពលករសប្ដាហ៍ថៃទេអូ no មកបិទភ្លើងខាងក្រៅឃើញនៅប៉ាវិញខាងក្រៅហើយយកជីវិតកម្មករតែប៉ុណ្្នឹងឯងបងប្អូនធ្វើការឥឡូវខ្ញុំចិត្តដល់បងចេញធ្វើការពួករៀបចំចេញឥឡូវយើងដាក់បិទភ្លើងអស់គ្រប់កន្លែងយើងនឹងរៀបចំកន្លែងយើងនឹងចេញពីធ្វើការនេះគឺកន្លែងចតឡានក្នុងបងក្នុងស្ថាបគារហើយខ្ញុំដាក់បិទភ្លើងបិទទឹកទូនទីគ្នាមានប៉ុណ្្នឹងបងប្អូនអង្គុយចាំឡានអង្គុយយាមញៀវចេញចូលហើយនឹងមើលខុសត្រូវម៉ូតូឡានអញ្ចឹងទៅជីវិតសន្តិសុខប៉ុណ្្នឹងឯងបងប្អូនមកហ្នឹងជាកម្មភាពកន្លែងធ្វើការហើយថ្ងៃនេះខ្ញុំអត់ល្ងួយម្សិលមិញអត់បានទេហើយថ្ងៃនេះលោកអ៊ំស្លាប់ហាអមបងអ៊ំស្លាប់បងប្អូនហើយមួយដេកហ្នឹងបានគេមកជំនួសអាំងឡាងទៅដល់ដឹងដេកតែម្ដងនេះហើយអត់ញ៉ាំបាយទេថ្ងៃនេះនេះអត់ញ៉ាំបាយទេថ្ងៃនេះឡាងមកដេកតែម្ដងឥឡូវខ្ញុំបានបិទភ្លើងអស់ហើយនៅតែមកជួយទៅខ្ញុំអត់ទាន់បានបិទទេមកជួយទុកឲ្យភ្លឺនេះកន្លែងខ្ញុំអង្គុយធ្វើការបងប្អូនខ្ញុំធ្លាប់មានវីដេអូមុនប្រាប់ម្ដងហើយគឺធ្វើការអង្គុយយ៉ាងទៅខ្ញុំចូលម៉ោង10យប់ចេញម៉ោង6ព្រឹកចូលម៉ោង10យប់ចេញម៉ោង6ព្រឹកមានគេមកជំនួសម៉ោង6រហូតដល់ម៉ោង2មានគេទៀតម៉ោង2ដល់ម៉ោង10ខ្ញុំម៉ោង10ទៅម៉ោង6វល់ជុំគ្នាវល់ជុំគ្នាហើយបាទយ៉ាងវីដេអូនោះគឺមានប៉ុណ្ណឹងទេហើយខ្ញុំក៏ថតលេងហើយចង់ប្រាប់បងប្អូនថាកន្លែងខ្ញុំធ្វើការគឺកន្លែងហ្នឹងទេនេះខាងមុខមុខរបស់ខ្ញុំតាមចតច្រើនទៀតចែបងប្អូនខ្លះក៏សួរថាបងធ្វើការអីគេឥឡូវនេះដឹងហើយកន្លែងខ្ញុំធ្វើការខ្ញុំអត់លាក់ទៀតទេគឺកន្លែងខ្ញុំធ្វើការហ្នឹងបងប្អូនខ្ញុំមិនដឹងអីត្រូវលាក់ទៀតទេយើងនឹងដាក់កន្លែងខ្ញុំដាក់បាតលោកមិនសើមិនខ្ញុំដាក់បាតលោកថ្ងៃនេះប្រហែលជាបានទៅទេអត់បានដេកពីម្សិលតែតែជប់លៀងកន្លែងមិត្តភ័ក្តិមកវិញអត់បានដេកងុយដេកឥឡូវខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងទៅណា